បាទសួស្តីពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនដែលមានបំណងចង់បានឡានយកទៅប្រើប្រាស់បាទហើយដូចជាត្រកូលឲ្យ300ឆ្នាំ01នេះពុកម៉ែបងប្អូនអាចមកមើលមកគ្រឿងនេះបានយើងទើបតែកាត់បានស្តុកថ្មីបាទហើយឡានក៏ថ្មីដែរពុកម៉ែបងប្អូនណាបាទនេះបាទឡាននេះគឺជាប្រភេទឲ្យ300ឆ្នាំ01ពណ៌ទឹកមាសបាទប៉ុងមួយបាទ option បើកដំបូលពុកម៉ែបងប្អូនណាហ្នឹងហើយផ្លាកលេខវែងជាមួយនឹងចង្គៀងថ្មីថ្មីបាទចង្គៀងស៊ីនពុកម៉ែបងប្អូនហើយជាមួយនឹង option គឺបើកដំបូលបាទពណ៌ទឹកមាសហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ចង់បានឡានយកទៅប្រើបាទលក្ខណៈគ្រួសារបាទចង់បានឡានខ្ពស់បាទស្រួលប្រើមិនងាយកាត់មិនងាយកល់អីពុកម៉ែបងប្អូនអាចមកជ្រើសរើសបាទត្រកូលឲ្យ300ឆ្នាំ01នេះបានហ្នឹងហើយបើការតុបតែងវិញយើងតុបតែងឲ្យអស់ពុកម៉ែបងប្អូនមានឈ្នាន់បាទឈ្នាន់ហើយនឹងកម្រាលជើង VIP ជាមួយនឹងពូកស្បែកហ្នឹងហើយចង្កូតឈើពុកម៉ែបងប្អូនណាចង្កូតថ្មីផ្សេងហ្នឹងបាទចង្កូតឈើហើយជាមួយនឹងពូកស្បែកបាទយើងរៀបចំមានមួយស្អាតឲ្យអស់ហើយអញ្ចឹងពុកម៉ែបងប្អូនអាចមើលបានការតុបតែងយើងតុបតែងឲ្យសពគ្រប់អស់ហើយពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ចង់បានឡាននេះគឺទិញឲ្យចាក់សាំងប្រើតែម្ដងមិនចាំបាច់ចំណាយលុយធ្វើអីមួយទៀតទេពុកម៉ែបងប្អូនណាគឺបងប្អូនរៀបចំឲ្យអស់ហើយបាទជាមួយនឹងផ្លាកលេខវែងជាមួយនឹងស្តុកអីថ្មីថ្មីហ្នឹងហើយហើយតម្លៃក៏ធូរដែរពុកម៉ែបងប្អូនតម្លៃពិសេសជូនបាទតម្លៃក្រោម10000នេះពុកម៉ែបងប្អូនកៅជាងហើយអាចចរចាបានទៀតឆ្នាំ01ប៉ុង1ហ្នឹងហើយតម្លៃក្រោម10000នេះពុកម៉ែបងប្អូនហ្នឹងឥឡូវយើងសុំមើលបាតក្រោមពុកម៉ែបងប្អូនមកនេះបាតក្រោមគឺខ្ចីញ៉ាញ់ពុកម៉ែបងប្អូននេះបាទបាតក្រោមគឺអត់មានច្រេះអត់មានពុកអត់មានបុកទេធានាឲ្យបាទបាតក្រោមគឺនៅស្អាតអត់មានច្រេះមានពុកទេហើយម៉ាស៊ីនប្រអប់លេខយើងធានាជូនមួយខែពេញបាទធានាជូនមួយខែម៉ាស៊ីនប្រអប់លេខហ្នឹងហើយខាងក្នុងខាងក្រៅគឺស្អាតពុកម៉ែបងប្អូនមិនចាំបាច់បាទទិញហើយមិនចាំបាច់នឿយហត់ក្នុងការចំណាយលុយធ្វើអីទៀតទេពុកម៉ែបងប្អូនគឺទិញហើយចាក់សាំងប្រើតែម្ដងបាទនេះខាងក្នុងគឺធំទលាយល្អបាទហាប់ណែនល្អហ្នឹងហើយអញ្ចឹងបាទចាប់អារម្មណ៍មកមើលមករំលោះក៏បានទិញដាច់ក៏បានវាយដូរក៏បានដែរបាទហើយឥឡូវនេះគឺងាយស្រួលហើយបាទរំលោះសុតក៏បានបាទមានលុយចូលរួមខ្លះក៏បានដែរពុកម៉ែបងប្អូនបាទហ្នឹងហើយអញ្ចឹងបងប្អូនបញ្ជាក់ឡើងវិញចង់បានឡាននេះអាចមកមើលបានឃ្លាំងបងប្អូនកុសលក្រែ9នៅមុខពលានបាទទីតាំងគឺស្រួលរកបំផុតបាទឡាននេះគឺជាប្រភេទបាទលុចស៊ីបាទឆ្នាំ01ប៉ុង1បាទជាពិសេសនេះគឺបានប៉ុង1ពុកម៉ែបងប្អូនណាដែលនិយមប្រើប៉ុង1សេវសាំងបាទអត់សូវស៊ីទេប៉ុង1ពុកម៉ែបងប្អូនណាហ្នឹងហើយចំណុចសំខាន់គឺឡាននេះខ្ពស់បាទខ្ពស់ហាប់ណែនល្អហ្នឹងហើយហើយតម្លៃក៏ពិសេសដែរតម្លៃត្រឹមតែ9ជាងទេចរចាបានទៀតពុកម៉ែបងប្អូនណាហ្នឹងហើយ01ប៉ុង1ធានាជូនឡានស្អាតអត់បុកកលាប់កាត់តស្ងាត់ដូរពណ៌ណាហ្នឹងហើយសូមអរគុណសូមជម្រាបលាបាទ។